អាប្រតិជាប្រធានតំបន់អាស៊ីប៉ាស៊ីហ្វិកយើងហ្នឹងបាទអាឡើងស្ថានការWe are here on behalf of Khmer Cambodia Krom Federation, the Khmer Krom indigenous peoples who was live in Vietnam, the south of Vietnam. We also express our deep concerns about Vietnamese human rights violations on Khmer Krom indigenous people. On the past of 3 months, a couple of months, Vietnam met with authorities on the Long Ho province, Sok Trang province, and Tra Vinh province was arrested. 13 Khmer Krom monks and activists, human rights and indigenous rights activists. So we are being here to urge U.S. Embassy to help raise our Khmer Krom voice to the Vietnamese authorities. We are here to, on behalf of the Khmer Krom's worst arrest, to please 13 our Khmer Krom activists. Thank you so much, sirs and madam. Thank you, President Yambanat. I would like to invite Mr. Robert. Robert, just come here to read the petition. Thank you, Robert. Okay, to the U.S. Embassy, we are on an urgent appeal to the U.S. government and the international community to secure the immediate release of 8 Khmer Krom activists. We are urgently requesting the U.S. government and the international community to secure the immediate release of 8 Khmer Krom activists who are detained, and Venerable Kim Somrun has been displaced by Vietnamese authorities for the following reasons. On March the 25th, 2004, the Vietnamese authorities forced the Khmer Krom temple spiritual leaders to accept Venerable Kim Somrun to live in his own temple at Dai Trong. He has now been displaced and lived in his family home because he has only actively helped advance and promote the contents of the United Nations Declaration of Rights of Indigenous People. Among the Khmer Krom community in Tra Vinh province, Campuchia Krom, Vietnam, his human rights activities led Vietnamese authorities to displace him, and he possibly faces arrest if he a collected intervention from the U.S. government and international community is ignored. So we urge the U.S. Embassy to consider our push for our human rights and the United Nations Declaration of Human Rights. Thank you. Thank you very much. Thank you. We are coming also, we would like to express our thanks to U.S. government who recently urged Vietnamese authority to free all Khmer Krom religious freedom advocates and human rights activists. Back in Vietnam, they were arrested by Vietnamese authority. On April, we acknowledge that, and we would like to say thank you, the U.S. State Department, that issue or state or press statement back in Washington that reiterate call on Vietnam to Khmer Krom and indigenous people back in Vietnam, including Tô Hoàng Chương,
Thạch Cương, Dân Minh Quang, and other two tribal people in Vietnam. In this regard, on behalf of the Cambodia Krom Federation of Asia Pacific, we would like again to say thank you very much for U.S. Embassy, especially U.S. government, to intervene this kind back on 1st April 2024. Thank you, U.S. Thank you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 , U.S. Thank you, U.S. ដូច្នេះយើងសូមបញ្ចប់នៅត្រឹមតែប៉ុណ្ណឹងហើយយើងនឹងធ្វើដំណើរទៅស្ថានទូតសហភាពយុរ៉ុបហើយនឹងស្ថានទូតម៉ង់ព្រមទាំងស្ថានទូតបារាំងវ៉ានឹងធ្វើដំណើរទៅទៀតបាទអូខេI would like to let the federal police know like from here we move to the EU embassy and German embassy. Thank you.ទៀតទៅស្ថានទូតសហគមន៍អឺរ៉ុបយុរ៉ុបដោយសារតែយើងមានញាត់ស្រីស្រីទៀតយើងគ្រាន់តែជាសម្ដែងមតិទេការសម្ដែងមតិទេដោយសារតែយើងបានដាក់ឯកសារចូលក្នុងស្ថានទូតផ្សេងផ្សេងអស់ហើយប៉ុន្តែយើងចង់បញ្ជាក់សកម្មភាពបន្ថែមដើម្បីឲ្យគេដឹងថាយើងធ្វើការតវ៉ាដោយកម្លាំងដោយបន្ទាប់ពីយើងបានធ្វើសេចក្តីថ្លែងការណ៍ហើយនឹងដាក់ញត្តិចូលទៅក្នុងស្ថានទូតនៃសហរដ្ឋអាមេរិកហើយយើងបានថ្លែងនៅសន្ទរកថាឬក៏ញត្តិពីសហព័ន្ធដែលបានផ្ញើមកយើងបានថ្លែងការណ៍ឬក៏អានញត្តិទៅកាន់ស្ថានទូតនៃសហរដ្ឋអាមេរិកដើម្បីឲ្យគេបានដឹងឲ្យបានជ្រាបយើងតាមពិតទៅយើងបានដាក់ឯកសារចូលទៅក្នុងក្រសួងទៅក្នុងអនឡាញរួចហើយប៉ុន្តែយើងមិនតន់អស់ចិត្តយើងមកសម្ដែងមតិដោយផ្ទាល់ទូដំណើរមកពីរដ្ឋផ្សេងៗក្នុងនោះមានរដ្ឋវីកតូរីទីក្រុងម៉ៃប៊ឺននិងរដ្ឋញូសតវ៉ែលនៃទីក្រុងស៊ីដនីបានធ្វើដំណើរចំនួន2បាសមកពីទីក្រុងម៉ៃប៊ុនហើយចំណែកមកពីខាងទីក្រុងស៊ីដនី1បាសចំនួន24នាក់ហើយនឹងមានឡានទូចទូចចំនួន2-3គ្រួសារទៀតរីឯរតអាដាលេតមានចំនួន3រូបគឺប្រសង1អង្គហើយនឹងញោមសមីថៃសមីនិងញោមថៃសាងក៏បានអញ្ជើញមកចូលរួមក្នុងកម្មវិធីធ្វើបាតកម្មនេះដែរដូច្នេះយើងបានធ្វើដំណើរដើម្បីឆ្ពោះមកទីក្រុងខេមរានៃស្ថានទូតវៀតណាមស្ថានទូតយួននៅស្ថានទូតអាមេរិកកាំងស្ថានទូតសហគមន៍យុរ៉ុបនិងស្ថានទូតអាល្លឺម៉ង់ដោយដើរថ្មីសប្បាយចិត្តមានការតស៊ូយ៉ាងសុតស្បាយរកការធ្វើធ្វើទៅទៅទៅចិត្តញានចិត្តចង់បាតុកម្មអូនៅខាងឆ្វេងនោះដើម្បីនោះបញ្ឆប់បាកុំនិយាយកុំឲ្យចាប់ផ្នែកទៀតមុខឆាប់ទៅវិទីតាទៅងងកាច់ជុំមុខកំថាបាបយើងហើយកំថាបាបប្រសងយើងដែលព្រះអង្គបួសក្នុងវត្តហើយគ្មានសិទ្ធទៅបិណ្ឌឃើញដែរចាប់ព្រះអង្គបន្សិតទេហើយប៉ណ្ណឹងថាយើងសុំរក្សាហើយម៉ែក្រុមយើងមានសិទ្ធជាមនុស្សជាតិនៅក្នុងអង្គការសហជាតិតែបានទទួលស្គាល់ថាយើងនឹងបានទទួលនៅសិទ្ធជាមនុស្សនឹងគេដែរអូខេយើងចង់បានទីជាសិទ្ធជាមនុស្សហើយនឹងមិនឆាប់នៅការជាចន់នៅទីណាមានជាចន់ជានោះមានតស៊ូហើយបើទុកឲ្យការតស៊ូរឿងគ្នានឹងគ្នាទេបើចាប់ប្រូថោគឺរកសេចក្តីសុខសេចក្តីចម្រើនបានទេកម្មនឹងផលនៃកម្មគឺវាដល់អាយុនោះថាអើញអើមកតាមជុំហ្មងយើងវិញវាដល់ដល់ហើយយើងនៅតែធ្វើដំណើរទៅ
បន្តទៀតនៅក្នុងមុខស្ថានទូតនៃសហគមន៍យុរ៉ុបហានៅ basic យេ basic ឡើងយើងតធំបានហ្នឹងឯងប៉ុន្តែ basic គេធំដែរប៉ុន្តែយើងវាអត់បាននៅសហភាពយុរ៉ុបសហភាពយុរ៉ុបហ្នឹងប្អូនហ្មងនឹងអាយុនៅសហភាពយុរ៉ុបហ្ឡូហ្ឡូ1 2 3ធំសហភាពយុរ៉ុបអឺហ្នឹងហើយថ្ងៃនេះក្បួនបាតកម្មយើងបានធ្វើនៅស្ថានទូតយួនស្ថានទូតយួនចាប់ផ្ដើមពីម៉ោង9ណាបង9ណាធ្វើស្ថានៅស្ថានទូតយួនហើយក៏យើងមកផាឡាមិនណាគេរៀបចំចេញហានឲ្យលោកឆានហើយយើងមកទូតអាមេរិកមកទូតអាមេរិកដើម្បីនិយាយចាំអញ្ញាក់ EU ហ្នឹងហើយចាំបំពេវនាដល់ស្ថានទូតអាមេរិកដើម្បីឲ្យជួយដល់ខ្មែរកម្ពុជាក្រោមដល់សកម្មជនកម្ពុជាក្រោមបណ្ដៃខាងពុទ្ធសាសនាដែលយួនរំលោភចាប់ប្រសងណែប្រសិទ្ធរំលោភច្បាប់ណែរំលោភច្បាប់ដោយអាងមាត្រា300ម៉ាន331ហ៎អាយួនមាត្រា331មកចាប់តែសកម្មជនដាក់គុកចាប់លោកទៅតាមផ្លូវបាទនេះជាអង្គើព្រៃសៃមួយដែលអត់មានច្បាប់អត់មានតម្លប់អត់មានការអនុវត្តច្បាប់ដែលយួនចុះសន្ធិសញ្ញាហើយកិច្ចការសញ្ញាជាមួយអន្តរជាតិផ្នែកខាងសិទ្ធិមនុស្សនៅតែយួនទទួលជំនួយអំពីអង្គការសហប្រជាជាតិដើម្បីយួនលុយមកអភិវឌ្ឍតែយួនលុយមកអភិវឌ្ឍនៅក្នុងតំបន់នៅជនជាតិតាមឬអភិវឌ្ឍជនបទប៉ុន្តែយួនយួរមកគេថាអត់មានអនុវត្តទៅតាមការសម្ដែងពោះសុំទេបាទហើយទីហើយយើងមកបាតកម្មនៅថ្ងៃនេះយើងមកចូលរួមពី3រដ្ឋគឺរដ្ឋទី1គឺតាពីអាដាលេដរដ្ឋទី2មែលប៊នរដ្ឋទី3ស៊ីដនីបងប្អូនយើងគឺថាចំនួនប្រហែលជា70ផ្លាយនេះណែតែបានលះបងលះពេលវេលាលះទាំងកម្លាំងចិត្តកម្លាំងកាយថាវិការដែលតស៊ូពុះពៀឧបសគ្គគ្រប់សពបែបយ៉ាងដើម្បីមកចូលរួមជាកម្លាំងមួយដើម្បីបាតកម្មដែលស្គាល់ទោសអញ្ញាធរយួនបងហ៎ក៏ឲ្យបើឈោះនេះមកបងនឹងឯដែលលោកលោកស្រីនាងកញ្ញាប្រិមិត្តជាទីមេត្រីពេលនេះយើងបានធ្វើដំណើរពីស្ថានទូតនៃសហរដ្ឋអាមេរិកហើយពេលនេះយើងមកដល់ខាងមុខនៃស្ថានទូតនៃសហគមន៍អឺរ៉ុបមកដល់ខាងមុខនេះហើយយើងពេលនេះយើងកំពុងតែធ្វើដំណើរឆ្លងទៅមកត្រៃមកខាងទៀតនៃខាងខ្នល់នោះខាងមុខនៃស្ថានទូតសហគមន៍អឺរ៉ុបពេលនេះយើងមិនតាន់បានរៀបចំបានទីប្រយនៅឡើយគឺថាប្រជាពលរដ្ឋរបស់យើងបាតុកររបស់យើងកំពុងតែរៀបចំបដាផងរៀបចំទង់ផងហើយនឹងលើកទង់លើកបដាលើកព័ត៌មានទាំងអស់នោះបង្ហាញឲ្យប្រជាពលរដ្ឋរបស់យើងនឹងធ្វើឲ្យបានរបៀបរៀបរយដាក់ចុះឲ្យមានរបៀបរៀបរយហើយយើងនឹងឈរនៅខាងមុខនៃស្ថានទូតនៃសហគមន៍អឺរ៉ុបលោកដេស្រីនិងកញ្ញាប្រិមិត្តថាជាទីមេត្រីការធ្វើបាតុកម្មរបស់យើងនឹងមិនមែនជាការងាយស្រួលទេដូច្នេះការតស៊ូដោយស្វិតស្វាញរបស់យើងតែងតែការឈឺចាប់របស់យើងនឹងមិនអាចឈរនៅស្ងៀមបានយើងតែងតែធ្វើគ្រប់ពិធីទាំងអស់ទាំងកម្មវិធីធ្វើបាតកម្មតាមរយៈការធ្វើដំណើរទៅជួបស្ថានទូតផ្សេងៗផងហើយនឹងធ្វើការដាក់ញត្តិតាមរយៈអនឡាញផងហើយយើងតាមរយៈមេធាវីរបស់យើងផងតស៊ូតាមរយៈអន្តរជាតិនឹងផងហើយនឹងការតស៊ូរបស់យើងនៅក្នុងវេទិកាអឺនៃជនជាតិដើមផងយុវជនយើងកំពុងតែធ្វើការថ្លែងការថ្កល់ទោសចំពោះអាជ្ញាធរយួនតែងតែធ្វើបាបដល់ប្រជាពលរដ្ឋរបស់យើងដូច្នេះហើយគឺថាការតស៊ូរបស់យើងមិនមានទីបញ្ចប់ទេលុះណាតែយើងនឹងបាន
សិទ្ធិសេរីភាពពេញលេញចំពោះការទាមទារសិទ្ធិសេរីភាពរបស់យើងនឹងដល់គោលដៅរបស់យើងគោលដៅរបស់យើងគឺយើងធ្វើយ៉ាងណាឲ្យការសម្រេចវាសនាខ្លួនដោយខ្លួនឯងដែលជាជំហានដែលយើងត្រូវធ្វើត្រូវធ្វើអនុវត្តទៅដល់ដែនដីកម្ពុជាក្រមរបស់យើងដូច្នេះហើយប្រជាពលរដ្ឋយុវជនរបស់យើងកំពុងតែផុសផុលកំពុងតែធ្វើនៅកិច្ចការងារដែលយើងអាចនិយាយថាជាការតស៊ូមតិទាមទារសិទ្ធិសេរីភាពក្នុងការរស់រានមានជីវិតឲ្យមានភាពស្មើគ្នាសិទ្ធិមនុស្សត្រូវបានគោរពត្រូវបានតែការពារត្រូវបានការពារត្រូវបានគាំពារដូច្នេះប្រជាពលរដ្ឋរបស់យើងនៅគ្រប់ទីកន្លែងឲ្យតែមានខ្មែរក្រមយើងតែងតស៊ូធ្វើការទៀមទាតាមរយៈការធ្វើបដកម្មការថ្លែងញត្តិហើយនឹងធ្វើសេចក្តីថ្លែងការណ៍ផ្សេងទៅកាន់ប្រទេសជាអ្នកមានលទ្ធិប្រជាធិបតេយ្យគ្រប់គ្រាន់សូមអរគុណហ្នឹងអញ្ចឹងការធ្វើបដកម្មរបស់យើងហ្នឹងបងប្អូនដឹងស្រាប់ហើយយើងមកនេះក្នុងការងារគាត់តែជាសម្ដែងមតិហើយបញ្ចេញជារូបភាពហ្នឹងឲ្យគេឃើញថាយើងហ្នឹងមកដើម្បីសុំសេចក្តីជំនួយពីគេមានន័យថាយើងមិនមែនជាអ្នកអង្អាក់ដើម្បីមកធ្វើការងារឲ្យគេធុញទ្រាន់ជាមួយយើងទេយើងមកក្នុងនាមយើងមកសុំសេចក្តីជួយពីគេអញ្ចឹងទេមុននឹងធ្វើនៅមុខស្ថានទូតមួយមួយទៅឆ្លងកាត់ប៉ូលីសរដ្ឋបាលអាជ្ញាធរដែនដីនិងទីឋានរបស់គេសិនកាលណាប៉ូលីសគាត់ថាបានហើយដូចមិនអញ្ចឹងតែទោះជាមួយស្ថានទូតអាមេរិកអញ្ចឹងញាតិញោមយើងឃើញទេអាមេរិកគេថាគេរវល់ប្រជុំនៅក្នុងការិយាល័យគេមិនអាចយួរញាត់យើងទៅលេឡំជាមួយនឹងកិច្ចការគេបានទេក៏ប៉ុន្តែគេឲ្យ website យើងសម្រាប់ចូលទៅជាមួយគេហើយយើងផ្ញើញាត់ទៅតាមហ្នឹងក៏ដូចតែយើងប្រគល់បញ្ជូនដល់តតដៃដូចតែគ្នាទេអញ្ចឹងហើយបានថាការងារធ្វើទៅតាម diplomacy នេះទៅតាមផ្លូវទូតយើងត្រូវតែធ្វើអញ្ចឹងអញ្ចឹងសូមពវរណាបងប្អូនយើងញាតិញោមប្រសងគ្រប់អង្គហ្នឹងឲ្យមានការអត់ធ្មត់មានការសម្ដែងនៅសក្តីលះបង់ខ្លះពេលវេលាចាប់ទុកថ្ងៃហ្នឹងយើងលះបង់សម្រាប់សង្គមជាតិយើងមួយថ្ងៃទៅតបីយឺតយូរបន្តិចឬក៏ពេលវេលាហ្នឹងវាអូសវេងប៉ុណ្ណាក៏ដោយអាហ្នឹងសូមអភ័យទោសការរៀបចំពេលខ្លះវាមានការផ្លាស់ប្ដូរទៅតាមស្ថានភាពយើងមានគ្រប់គ្រាន់ញាតិយើងមានគ្រប់គ្រាន់ឲ្យតាគេយល់ព្រមមកទទួលញាតិតបីយើងមិនបានសម្ដែងមកទេនៅមុខហ្នឹងឲ្យតាគេទទួលញាតិទៅយើងសូមអរគុណគេមួយម៉ាត់ក៏យើងគ្រប់គ្រាន់ហើយប៉ុន្តែមានឆ្នាំ2008ហ្នឹងយើងមានមកធ្វើស្ថានទូតអាឡម៉ង់ម្ដងហើយគេអាឆ្នាំក្រោយទៀតយើងមកស្ថានទូតគេម្ដងទៀតគេចាំមើលយើងថាយើងមកដើម្បីគេប្រគល់ព័ត៌មានដែលប្រទេសគេជួយធ្វើការអន្តរាគមន៍ឲ្យយើងហើយគេមានជីកខ្សែទៀតគេខំបង្កប់ពីខ្សែហ្នឹងពីប្រទេសអាឡម៉ង់មកដល់អូស្ត្រាលីហ្នឹងមកឲ្យយើងថានេះនៅប្រទេសអាឡម៉ង់មានការជួយធ្វើអន្តរាគមន៍ដល់យើងហើយថ្ងៃនោះខ្ញុំចាំច្បាស់ណាស់ខ្ញុំមកចូលទៅគេស្វាគមន៍យើងមែនទែនគេសប្បាយចិត្តរីករាយក្នុងការជួយយើងដូច្នេះយើងមកលើកនេះក៏យើងមិនទៅបំភ្លេចស្ថានទូតអាឡម៉ង់ដែរយើងទៅតែជួបគាត់ដើម្បីប្រាប់គាត់ថាខ្មែរក្រមនៅតែមានទុកចឹងឲ្យអស់លោកជួយទៀតអស់លោកជួយបានប៉ុណ្ណាយើងសង្ឃឹមថាយើងអស់គុណដល់អស់លោកប៉ុណ្ណឹងនោះហើយបានយើងមកហ្នឹងមិនមែនមកដើម្បីធ្វើការងារគឺហាហឹកហាក់អីទេមកហ្នឹងក្នុងនាមយើងមកដើម្បីសុំជំនួយពីគេនឹងឯងចឹងខ្ញុំសូមតែជម្រាបតែប៉ុណ្្នឹងទេហើយនឹងយើងចាំនោះលោកសឿងចរិនហ្នឹងគាត់កំពុងតែជីកកណ្ដាំងហើយហើយយើងចាំមើលតើបើកណ្ដាំងគេឲ្យសិតយើងទៅជីកកណ្ដាំងហ្នឹងមានន័យថាប៉លីក៏ដកទួងហើយតែជាមានអ្នកខាងក្នុងហ្នឹងរួងចាំពេលវេលាបន្តិចគាត់នឹងមកជួបយើងហើយកាលណាគេឲ្យសិតយើងទៅជួបអញ្ចឹងមានន័យថាគេមានតំណាងគេមកហើយតើថាយូរឆាប់ហើយយើងមិនដឹងណាអញ្ចឹងភ័យទោសប៉ុណ្ណឹងហើយការធ្វើបាតកម្មរបស់យើងនេះវាមិនមែនការធ្វើបាតកម្មដោយហិង្សាទេយើងនៅក្នុងប្រទេសសេរីយើងបានរៀនសូត្រទៅតាមរបបសេរីយើងអត់ធ្វើអ្វីខុសច្បាប់ទៅតាមសង្គមកុម្មុយនីសយួនដូចយើងឃើញស្រាប់ហើយសូម្បីតែប្រសងគង់នៅក្នុងវត្តសូត្រធម៌សោះហ្នឹងក៏ទៅបានចោះគុកដែរនោះហើយជាទង្វើដោះគួរឲ្យខ្ពើមរអើមួយដែលសង្គមអន្តរជាតិគេមិនទទួលយកទេកាលណាយើងផ្ញើញាត់និយាយអំពីសក្តីសុខរបស់ខ្មែរក្រមមិនមានទេនៅក្នុងប្រទេសវៀតណាមនោះជាហេតុនាំឲ្យអន្តរជាតិនឹងមានការធ្វើការងារដាក់គំនិត
ទី1អាចដាក់ទំនាបទៅលើឆាកអន្តរជាតិនឹងអំពីវិនិយោគទុនឥឡូវយើងបងប្អូនឃើញនេះអ្នកតំណាងឲ្យស្ថានទូតជិះមកហើយ Good afternoon. This is the president of Khmer from Federation of Asia Pacific. And we are and come just give you like a letter, you know. I'll pass it out, but I will pass it on to him when he comes back. Yeah, that's thank you for that. And then we just let you know, like we do a speak here, just only maybe 10 minutes. Yeah. We just express our thank you to EU. Yeah. Okay. Okay. Thank you much. Thank you. Ta, alo ban. Ta. យើងហៅអូតោះតំទីបានតោះចូលនេះផលអាអរេអរេនងសិននងសិនឥឡូវបន្តពីនឹងទៅយើងទៅស្ថានទូតអាឡម៉ង់នៅខាងជ្រុងបាត់ឆ្វេងអត់តន់ទៅនិយាយអរគុណវាម៉ាត់ពីសិនអើចឹងនិយាយយើងអរគុណអញ្ចឹងបងណានេះហ៎អើនិយាយម៉ាត់ពីម៉ាត់ពីណៃទៅចឹង Good afternoon lady and gentlemen we are here on behalf of Khmer Cambodia Crown Federation KK would like to express our thanks here too much for the delegation of the European Union come and receive our petitions on the indigenous issues in the south of Vietnam in our letter so we are really deeply concerned the human rights violations Vietnam human rights violations on Khmer Krom indigenous peoples who living in the south of Vietnam just recent times. Thank you so much for your attention and your help. Thank you. នឹងហើយណាយើងនិយាយម៉ាត់ពីចង្កោះចាប់ដើមយើងមូលទៅដូច្នេះយើងមកហ្នឹងគឺយើងសុំធ្វើនៅការអំផ្លែមណគុណយ៉ាងជ្រៅជ្រៅបំផុតចំពោះសហភាពយុរ៉ុបគួរសហភាពយុរ៉ុបជានិច្ចកាលដែលជាដៃគូពាណិជ្ជកម្មជាមួយនឹងប្រទេសយួនដែរដូច្នេះចាំចង់ឲ្យយើងអំពាវនាវឲ្យសហភាពយុរ៉ុបនឹងជួយធ្វើអន្តរាគមន៍ក្នុងករណីដែលដោះលែងបងប្អូនយើងទាំង13អង្គក្នុងរូបនឹងឲ្យមានសេរីភាពឡើងវិញwe move next move German embassy on behalf of Khmer Krom Federation of Asia Pacific we here to raise our voice to concern regarding human rights violation perpetrated by Vietnamese authority there are 13 people that apprehended by Vietnamese authorityThere are Mr. Tô Văn Chương, Mr. Thạch Cương, Mr. Dân Minh Hoàng, Ms. Đinh Thị Vân, Venerable Thạch Chà Rá, Venerable Thạch Quỳ Lai, Venerable Thạch Chóp, Venerable Sa Rươn. On behalf of the Khmer Krom Federation of Asia Pacific, we urge the delegation of the European Union exert a pressure on Vietnamese authority to free our Khmer Krom human rights activists and Khmer Krom religious freedom advocates immediately. And we would like to sayThank you EU. Thank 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 you. Thank you. ឥឡូវដូច្នេះយើងទៅខាងនោះយកបាត់ឆ្វេងបាទយកបាត់ឆ្វេងទៅបាត់ឆ្វេងទៅទូតឲ្យលំងទៀតអ្នកដល់តំណក់បាត់ឆ្វេងបាទឆ្លងផ្លូវឆ្លងផ្លូវបាទឆ្លងផ្លូវឆ្លងផ្លូវបាទឆ្លងមកទូតឲ្យលំងទៀតបាទហ្នឹងហើយហ្នឹងជើញហ្នឹងហើយយ៉ាងចឹងឆ្លងផ្លោះបាទយ៉ានេះបលីក៏ឲ្យយើងធ្វើពងទៅអីហ្នឹងក៏បោះអាអញ្ចឹងទៅមានកម្លាំងឲ្យបងប្អូនហ្នឹងឲ្យអ្នកណាថតមហត់ទៅឡាយណាឡាយប្រយ័ត្នទៅនេះមក
ដឹងហើយប្រហែលនេះថាវិញយ៉ាអញ្ចឹងហ៎យ៉ាតបពីយើងចូលស្ថានទូតសាគមយុរ៉ុបពេលនេះយើងធ្វើដំណើរទៅស្ថានទូតអាល្លឺម៉ង់តបពីយើងបានឡយផមសេតមែនបាអាញ៉ាំផេសិនរបស់យើងហើយគេហៅសិកដីខ្លែងការឬក៏ញាត់របស់យើងដាក់ចូលទៅក្នុងអនឡាញតែយើងនៅមានម្ដងចង់សំដែងមតិបន្ថែមដើម្បីបង្ហាញពីការមិនសบายចិត្តមិននៅតែធ្វើដើម្បីឲ្យគេដឹងឮព័ត៌មានពីយើងนี่นี่นั่นไงเราจะปลิ้มมอแล้วบุบนัดแล้วบุบนัดก็ชูไอ้บ่าวปูนเหยียบจังเลยสุบุ๊บเหยียบจังเหยียบจังเหยียบจังสามเท้าเราเรนแดงจะต้องปลิ้มทำไมจะเจ๊กวนปลิ้มซะเนาะต่อบุบนัดยืนต่อชูเลยสิคุณที่บ้านนี่ต่อยืนเมียนเมียนอ่านเนาะนั่นไงอ่านมองអរយើងជួលអញ្ចឹងឡើយយើងជម្រាបដល់បងប្អូនយើងបាតុករទាំងអស់ថាយើងមកដល់ស្ថានទូតតែលំងហើយហើយស្ថានទូតលំងនេះគឺជាស្ថានទូតមួយដែលធ្លាប់ជួយអន្តរាគមន៍ដល់ខ្មែរក្រមយើងជាច្រើនលើកដូច្នេះយើងមិនភ្លេចគុណគាត់ទេទោះបីយ៉ាងណាក៏យើងត្រូវតែមកដល់ស្ថានទូតគាត់ហើយអរគុណដល់អ្នកតំណាងប្រទេសរបស់គាត់ដែលមានទីស្នាក់ការនៅខេមរានេះអញ្ចឹងឥឡូវយើងកំពុងតែជួបតំណាក់តំណងជាមួយពួកគាត់ពួកប៉ូលីសគេអាចផ្ទះទួងឲ្យយើងហើយតែកណ្ដាលគេឲ្យសិទ្ធយើងទៅឈួតជិះកណ្ដឹងមានន័យថាគេឲ្យសិទ្ធយើងទៅជួបហើយច្បាស់ជាមានតំណាងរបស់គេហ្នឹងគេយល់ព្រមមកជួបយើងហើយបាទអញ្ចឹងហើយយើងអត់ប្រមបន្តិចដើម្បីបានជួបពួកគាត់ហើយទទួលញាត់ឬក៏យើងជួបញាត់ហើយអាហ្នឹងជាការរួចស្រេចអានឡេធើក៏បានThe call has ended. Okay, hello. This is I'm over game đặng ណា Calling now. យើងទៅបងប្អូនយើងឃើញស្រាប់ហើយយើងមានសិទ្ធិគ្រប់គ្រាន់ក្នុងការងារឈួរនៅគ្រប់ស្ថានទូតអ្នកទាំងអស់
ក៏ប៉ាន់យើងមើលវិញចំពោះយើងយកចាក់ខុសវិស័យយកអារម្មណ៍យើងផ្ដោតទៅទឹកដីកម្ពុជាវិញសូម្បីតែខ្មែរក្រោមយើងសំសិទ្ធទៅធ្វើការងារជូនញាតឲ្យសាតានទូតដលានោះក៏យើងអត់មានសិទ្ធទៅដែរនោះហើយជាប្រទេសមួយកាន់របបប្រជាធិបតេយ្យដោយប្រទេសអូស្ត្រាលីអញ្ចឹងបែរទៅជាយើងអត់មានសិទ្ធប្រជាធិបតេយ្យដូចគេយើងមើលមើលសួរថាប្រជាធិបតេយ្យដែលមានតែសម្បកក្រៅប្រជាធិបតេយ្យក្រំតែមានពាក់នៅក្នុងក្រអូមត់ហើយមិនបានអនុវត្តនោះដែលជាហេតុធ្វើឲ្យប្រជាជនខ្មែរយើងរងគ្រោះយ៉ាងធ្ងន់រហូតដល់ការធ្វើបាតុកម្មអហិង្សាសោះគេអាចបង្កើតទៅជាបាតុកម្មហិង្សាទៅវិញហ្នឹងហើយណ៎អញ្ចឹងហើយបងប្អូនយើងគួរគុណទាំងអស់គ្នាមើលទៅថាយើងនេះជាផលសំណាងរបស់យើងហើយដែលយើងបានអនុគ្រោះការអនុគ្រោះពីសម្ដានចាត់របស់ស្ថានទូតនានាតែងតែអនុគ្រោះឲ្យយើងដើម្បីជួយញាត់ទៅគេបាទ in Vietnam so we have a letter we would like to give letter to you now if you don't mind you can come to see us តាមបីដែរថ្មីថ្មីហ្នឹងជិះយាថ្មីថ្មីឡូរិនខ្ញុំចង់សួររិនថាតើយើងមានការអនុញ្ញាតគេជិះមកជួបទេគេជិះតាតាអូខេគេបងប្អូននិយាយទៅហ្នឹងហើយនិយាយអរគុណគេនិយាយហ្នឹងហើយអញ្ចឹងការចូលរួមរបស់យើងហ្នឹងឃើញថាវាមិនអត់ប្រយោជន៍ទេបងប្អូនយើងនឹងប្រៀបដូចប្រទេសមួយអញ្ចឹងយើងខ្វះការជំនួយផ្លូវច្បាប់ណាមួយហើយយើងតែងតែសរសេរញាត់របស់យើងនឹងគឺជាញាត់នៅក្នុងផ្លូវការទាំងអស់សម្រាប់ឲ្យសង្គមអន្តរជាតិដែលយើងតែងតែនិយាយថាខ្មែរយើងមាន23ដុល្លារកៅមួយដែលជាអង្គការជួយធ្វើអន្តរាគមន៍ឲ្យខ្មែរបានឯករាជ្យហ្នឹងជាដើមហ្នឹងគឺសັບតែឆ្លងកាត់សង្គមអន្តរជាតិដែលជាមហាអំណាចនានាហ្នឹងគេនាំអ្នកប្រាជ្ញរបស់គេមកគេជជែកគ្នាដើម្បីរកដំណោះស្រាយជូនមាតុភូមិខ្មែរយើងយ៉ាងណាមីងខ្មែរក្រមក៏ដូចឆ្នោតដែរកាលណាយើងមានបញ្ហាយើងតែងតែស្វែងរកនៅប្រទេសមួយចំនួនដែលប្រទេសលទ្ធិប្រជាធិបតេយ្យដែលប្រទេសមួយដែលមានសិទ្ធិសេរីភាពមានការអនុគ្រោះនៅសិទ្ធិមនុស្សនឹងឲ្យប្រជាប្រដ្ឋពិភពលោកនឹងបានទទួលនៅសិទ្ធិទាំងអស់នោះនឹងហើយដែលជាហេតុនាំឲ្យយើងនឹងមកដល់ទីនេះសម្រាប់ព័ត៌មានដែលយើងខ្វះខាតនៅរឿងមួយចំនួនដែលប្រទេសមួយដែលមានអង្គមានកៅអីនៅក្នុងអង្គការសហប្រជាជាតិគេដែរបែរទៅជាយើងនឹងមិនគោរពសិទ្ធិទាំងអស់នឹងដែលជាសិទ្ធិរបស់មនុស្សនឹងហើយយើងតែងតែយករឿងរបស់យើងមកទទូចសុំឲ្យសង្គមអន្តរជាតិនឹងប៉ុន្តែពេលនេះយើងមានឱកាសមកដោយឡែកមកដាច់ដោយឡែកពីប្រទេសនីមួយឃើញថាយើងសង្ឃឹមថាគេនឹងពំនាំរឿងរបស់យើងនឹងទៅជជែកនៅលើឆាកអន្តរជាតិក៏ដូចជាគេផ្សព្វផ្សាយព័ត៌មានអំពីប្រទេសយើងនឹងឲ្យជនជាតិគេឲ្យមើលឃើញថាភាពលំបាកវេទនាដែលគ្មានអ្នកណាអើពើបោះបង់ចោលជាយូរដូចថាយើងបានធ្វើឲ្យខ្មែរនឹងរស់រៀនមានជីវិតឡើងវិញធ្វើឲ្យឈ្មោះសម្លេងរបស់ខ្មែរនឹងអាចផ្សព្វផ្សាយលើឆាកអន្តរជាតិមកវិញហើយការរស់នៅរបស់យើងនឹងវាទល់តែមានការគ្រប់គ្រងពីអង្គការសហប្រជាជាតិទៅយួននឹងវាអាចខ្លាចខ្លះនិយាយពីរឿងសិទ្ធិមនុស្សនេះនិយាយពីរឿងពាក្យថាសិទ្ធិវាក្រន់តែជានាមធម៌ទេតែបើប្រទេសដតៃនឹងគេយកសេចក្តីព្រៀងច្បាប់នឹងមកធ្វើជាការពិតគេទទួលស្គាល់គេព្រៀងជាច្បាប់ហើយគេទទួលស្គាល់គេអនុវត្តវាទៅជាផ្លូវការតែចំពោះប្រទេសវៀតណាមនេះមួយវាអឺអ៊ឺឲ្យតឡោយឯងពាក្យខ្មែរយើងនិយាយថាអឺឲ្យតឡោយហ្នឹងបាទនិយាយឲ្យតលឺទេអញ្ចឹងទៅវាលឺពីការងារព្រមព្រៀងពីអន្តរជាតិមកក៏ប៉ុន្តែយកដល់ប្រទេសវាហ្នឹងបោះចោលទុកម៉ែនហ៎អញ្ចឹងទៅការយករឿងទាំងអស់ហ្នឹងដែលយើងពោលនាំថាប្រទេសវៀតណាមនេះសូមអស់លោកអន្តរជាតិកុំជឿប្រទេសវៀតណាមមិនជាប្រទេសគោរពសិទ្ធិមនុស្សទេអញ្ចឹងគោរពសិទ្ធិតែចង់បានលុយពីអង្គការសហប្រជាជាតិតែប៉ុណ្ណោះយកមកអភិវឌ្ឍប្រទេសដើម្បីឲ្យពួកវានិយោគជនពិភពលោកនឹងបានមកធ្វើវានិយោគនៅលើប្រទេសវៀតណាមហើយដល់ពេលបានលុយបានអីរួចស្រេចហើយអាសិទ្ធិមនុស្សនឹងបោះបង់ទុកខាងហើយនេះជាហេតុដែលខ្ញុំបានលឺសូជនជាតិតែជប៉ុនម្នាក់គាត់បានទៅធ្វើការរកស៊ីនៅប្រទេសវៀតណាមតាំងពីឆ្នាំកន្លងមកហើយហើយគាត់បាននិយាយពីពាក្យដល់អស្ចារ្យគួរតែនិយាយសំភីមើលថាជនជាតិយួននេះអាក្រក់ដល់រហូតគាត់មិនគួរជឿបានគាត់ថាសូម្បីតែអ្នកបើកបោឲ្យកាប់ណាអ្នកគេហៅថាតកងឡានឲ្យគាត់ហ្នឹងក៏លួចប្លន់លុយរបស់គាត់ជារៀងរាល់ថ្ងៃទេក
ក៏ប៉ុន្តែសួរថាកាត់ដឹងថាកាត់ដឹងក៏ប៉ុន្តែគាត់មិនចង់ឲ្យអូខេអញ្ចឹងបញ្ចប់ដោយសង្ខេបហើយឃើញថាស្ថានទូតហ្នឹងតំណាងគាត់ជិញមកហើយអូគាត់ឲ្យគាត់ឲ្យរិនចូលទៅអីអូណ៎ៗគាត់ជិញមកគាត់ជិញមក2នាក់ហ្នឹងបាទយើងហើយប៉ះតែយើងអោយបកដៃទៀតណាអានេះដើម្បីយកកក់ដៅដែរកក់ដៅដែរការប៉ិតអនឡាញហើយតោះណាយើងមកដើម្បីឲ្យនមួយយើងចង់មកយើងអរគុណហងអូយើងអរគុណដែរអរគុណអរគុណពួកគាត់យើងសង្ឃឹមតែគាត់នឹងលើកតែបញ្ហាជាមួយយួនណាយើងនិយាយតែប៉ុណ្្នឹងយើងនិយាយHello, good afternoon. This is Yamuna, the president of Cambodia Corporation of Asia Pacific. Nice to meet you. Nice to meet you. Yes, my name is Thierry Sam. Thank you. So we have come here to supply our letter about the Vietnamese human rights violations on micro and indigenous peoples who live in the south of Vietnam. The Vietnamese authorities were deported.With Thai monks, Thai Buddhist monks, and eight micro-Indigenous human rights activists until now. So we are really, really concerned and really deeply concerned about the human rights violations of Vietnamese authorities on micro-Indigenous people who live in the south of Vietnam. So we would like to send this to the letter. Okay. And then on behalf of that we would like to say thank you for human government that always to support the human rights cause like in Vietnam and we are aware of that too and then we would like to say thank you very much for human government okay. And then hopefully our message come here today just do a little bit speak here just we would like to urge human governmentto exert pressures on Vietnam to free our Khmer from Buddhist monk, five Buddhist monk who were deported, who were disrobed by Vietnamese authority back in Vietnam. And also, the other eight, also Vietnamese authority apprehended and jailed them. So we are not happy at all. We come here.We just go around to ask international community to give our support in terms of human rights causes. Okay. Yeah. Thank you. Thank you for sharing this. I'll take this information and we will also forward that to Berlin. Yeah. Thank you very much. So, and yeah, I think this is what we can give you today. Thank you. And then what's your name again?Subribe, I'm the deputy head of mission here. Okay, deputy head of mission there. Very nice to see you. Nice to see you. You know, sir, our youth, Micron youth committees, we just got a meeting on the UNPFII for last 3 weeks ago in New York, the United Nations Permanent Forum on Indigenous Issues also. We raised up also the issue, the same issue, so with the UNPFII in New York. Yeah. Okay. Because the situation on micro indigenous people now is very hard and very expressed. Very actually concerned. So thanks again. Thank you again. Yeah. This information. Thank you. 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 Bye. Bye. Thank you. Ta chuyện gì mà phải đó. Còn cái này ta bà. Năng pray cho ta bà.ណ៎ឡងចេះយើងនិយាយមាត់ពីដល់ហ្នឹងឥឡូវយើងអរគុណគេហើយបណ្ដាយើងជាអរគុណជាផ្លូវការនៅតាមមៃក្រូហ្វូនទៀតណាដើម្បីឲ្យបងប្អូនយើងថតតើជាអនុស្សាវរីយ៍មើលបណ្ដាមានអរគុណមាត់ពីបាទចង់ប្រកាសព័ត៌មានណាបងប្អូនយើងដែរគាត់មិនមែនជាមិញហ្នឹងក៏ជាdeputy ណា deputy ដោយអនុប្រធានខាងខាងការទូតនៅនឹងនោះគាត់ជាអនុប្រធានអញ្ចឹងហើយគាត់ចេញមកទួលញ៉ាំរបស់យើងវាជាការពិសេសមែនតើ
ហើយជាឆ្លៀតឱកាសនេះក៏យើងក៏ថ្លែងអំណរគុណដល់គាត់ដល់ស្ថានទូតអាល្លឺម៉ង់ដែរដែលបានយកចិត្តទុកដាក់កិច្ចការលែងបញ្ហារបស់ខ្មែរក្រមយើងអឺ on behalf of ខ្មែរកម្ពុជាក្រម Federation I would like to express our thanks so much for your concerns and for your attention and for your help on Khmer Krom issues in Khmer Krom so indigenous peoples who are living in the south of Vietnam. So thank you so much again for your attention. Yeah. Okay. Thank you, Germany. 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 Thank you. Okay. Đó là tôi bản đá tôi bán hốt. Tôi bán hốt. Tôi bán hốt ở trong hay bắt sát ăn đó là. Đó là. Đó là. Hay dưới tôi bán nhập. Bà. Bắt ăn mình bắt thuê tôi bán hốt. Nâng là tôi bán à. Dạ dạ. Tôi nâng à. Chơi chừng lưu bình. Tôi bán hốt. កងអត់បានណាមកជួយមានកម្លាំងជួយអឺជួយត្រាំនេះជាកម្លាំងច្រើនណាតតែប្រហែលសាំសាំបានណាគាត់មានកម្លាំងត្រាំយូរអឺលើគាត់បាត់បានជួយអឺហ្នឹងហើយអឺមកឲ្យមកតំតីសាំងសាំងរកជួយដល់ម៉ោងទៅកោខំហៅទៀតយឹមបងណាត់អើយបងណាត់អូបងណាត់ក្នុងនោះមកដល់រៀលអាស្កតេងស្កតេងយាយទៅយាយគាត់តែយាយថោកគាត់តែមកកុំនេះឃើញហើយតើអត់ដល់ពុទ្ធផាត់បានឡើងសុវ័នអឺហ្នឹងហើយដល់លើលើពុទ្ធផាត់បានដល់មុខយើងវាយបោះស្ដាំអញ្ចឹងទៅបងប្អូនដល់តាមយើងលើនេះណែបណាត់ឃើញនាងមួយយុរ៉ុបមិញបើឃើញយើងដើរសួយទៅថោះបាត់ថាមិនស្អីគេនេះអើបាទមិញពួកយុរ៉ុបយើងធម្មតាប៉ណ្ណឹងដែរប្រហែលគេធ្វើការទូទៅយ៉ាងហ្នឹងណាហើយបាទហើយខ្ញុំថាហ្នឹងបញ្ហាយួនវាទំនប់ម៉ែក្រមយើងណាព្រោះនៅខាងវៀតណាមបងហ្នឹងគេចាប់បងប្អូនក្នុងចោះគុកអញ្ចឹងណាយើងអត់យើងមិនសុខចិត្តអញ្ចឹងណាយើងមកសុំបណ្ណាឲ្យ
ភាសាគុំអន្តរជាតិជួយធ្វើកំណាប់រឿងហ្នឹងលើយួនដោះលែងបងប្អូនយើងណាអើយនិយាយហ្នឹងគ្រាន់តែយើងថាធ្វើអត់មានប្រយោជន៍ប៉ុន្តែយើងទៅដឹងតែការតិចតិចអញ្ចឹងពេលដែលប្រជុំ UN Forum អារឿង Indigenous ដោយមានរាយក៏ដោយស្អីក៏ដោយប្រទេសអស់ទាំងគេដឹងរឿងយើងណាគេដឹងរឿងគេដឹងណាហើយពេលយើងលើកគេចាប់អារម្មណ៍គេអូរឿងនេះមានមែនមានពួកគេថាវ៉ាហើយកាត់ឡើងហើយនេះហើយសហព័ន្ធយើងនៅ UN នោះនិយាយរឿងឡើងទៀតវាស្របពេលនេះទេបងប្អូនខ្លះធ្វើទីវិញហ្នឹងវិញធ្វើមិនហ្នឹងបានហ្នឹងទេណាអានេះម្លេះយីម្លេះគេខ្លាំងតាម្លេះមានធម្មតាណាម្លេះប្រទេសគេជឿនលឿនអាស៊ីអាគ្នេយ៍នោះមកគួសសំតាប៉ាន់ម្លេះនេះយើងបានអឺអឺផុតផុតអីតានេះដល់តាផុតអីញីបវាយស្ដាំមកតោះផុតអីញីតានេះអត់ទាន់រាយនេះនោះអសោបអីនោះបណាត់អើផុតណាបាត់ស្ដាមមកតោះបាត់ស្ដាមមកតំភ្លេដល់បរាំងហើយជីងនឹងយើងដល់ឡានចូលឡានទៅនេះហ្មងយើងអត់មានពេលតណាទៀតអស់ចប់អឺរត់ស្វាយើងអត់មានទេអស់ណាស់ធ្វើដើម្បីយើងយកឲ្យសំឡេងមកយកអរគុណ
ញោមមកស៊ីដនីប្រទេសអូស្ត្រាលីមួយឆ្នាំហើយខ្ញុំមកបានមួយឆ្នាំមួយខែមួយឆ្នាំ20ថ្ងៃអញ្ចឹងហើយបានវីសាអីបានវីសាអីវីសាដែរពី42វីសាក៏នៅនឹងហ្មងបានហ្មងភូមិណិនទេភូមិណិនចាបានភូមិណិនហើយខ្លាំងការតស៊ូចឹងតស៊ូសុបានផលបើសារការតស៊ូហ่าបើមានការតស៊ូអត់ចេញការតស៊ូអត់ចេញជាភពបណ្ឌិតណាចាំថាតស៊ូទៅបានផលបានជោគជ័យហ្នឹងហើយតែនឹងយូរឲ្យឆាប់ណែអោយផលយឺតតិចក៏បានដែរបើតែញោមអោយផលប្រចាំឲ្យតស៊ូមួយឆ្នាំហើយកាលនោះសុខស្បាយតាំងពីកើតគណៈបក98មកហូតអូអាណត្តិទី1និយាយរួមអាណត្តិទី1មកហ្នឹងសម័យរដ្ឋប្រហារខោខោបាតកម្មសំរទេគាត់97 97 97ទៅចឹងហ្នឹងម៉ែអូម្ដាយកូនណាកូនធေါ်ទេហ៎កូនធေါ်ឃើណាកូនធေါ်ហ្នឹងហើយអត់ថាខ្ញុំជៀមអូអត់តាយីជិះកាំនិស័យទៅមានតែស្ាយបាទរកតែឃើញស្ាយចូលស្មៃកណ្ដាលចូលស្មៃកណ្ដាលហើយគាត់ស្មៃកណ្ដាលតាតាំងពីក្មេងហ្នឹងហើយហ្នឹងមួយកើតមានរហូតបាទហើយបានសម្រេចហ្នឹងចូលរូបហ្នឹងបាទបាទទៅកូនស្មៃក្រមមកស្លាប់ហើយបើកើតនៅលើខ្ញុំកើតមកខ្ញុំសំណោះទៅខាងកើតគឺខ្ញុំសំណោះមកដឹងមិនអារម្មណ៍ខ្លួនឯងបាទហ្នឹងហើយស្ាយយូរពី3ឆ្នាំហ្នឹងនៅខ្មែរហ្នឹងហើយខ្ញុំនៅឃើញខ្ញុំខ្ញុំជើជាតែណាខ្ញុំពោះថាខ្ញុំស្នោះយស្នោះទីទួយហ្នឹងមានអាណាគេប្រាប់អើខ្ញុំស្នោះហើយស្នោះខ្ញុំស្នោះហើយតាមមើលផងណាបានបានបានខ្ញុំចាំស្ងាត់ឡានចាំផ្លង់ចាអូយអូយគេបំផ្លែបើបើទៅទៅណាតែយើងទៅដល់ស្ថានទូតបារាំងហើយសាធារណរដ្ឋបារាំងអញ្ចឹងជ្រើសឱកាសដែលយើងមានសកម្មជនក៏ដូចជាតំណាងរបស់យើងនឹងទៅជួបស្ថានទូតបារាំងអញ្ចឹងហើយយើងនៅទីនេះក៏យើងត្រូវតែធ្វើការសម្ដែងមតិទៅតាមការណែនាំរបស់អាជ្ញាធរដែនដីជាពិសេសប៉លីសសហព័ន្ធរបស់អូស្ត្រាលីនឹងគេតែងតែជូនដំណើរយើងមួយមុខមួយក្រោយឲ្យយើងមានរបៀបរៀបរយទៅតាមការអនុគ្រោះអនុញ្ញាតដែលគេអាចធ្វើទៅបានហើយអញ្ចឹងដែរយើងក៏ត្រូវតែគោរពទៅតាមសេចក្តីត្រូវការរបស់គេដែរឥឡូវបងប្អូនយើងសូមជម្រាបថាមានស្ថានទូតតំណាងប្រាក់ហ្នឹងក៏ជីងមកហើយគាត់ថាគាត់មិនជីងមកខាងក្រៅគាត់ឲ្យយើងជជែកគ្នាពីខាងក្នុងមកណាតែអញ្ចឹងហើយគាត់មានតំណាង2នាក់នៅខាងក្នុងយើងតំណាង2នាក់នៅខាងក្រៅបាទហ្នឹងហើយពីមុនហ្នឹងកាលពី
កាលពីប្រហែលឆ្នាំមុននេះខ្ញុំមកស្ថានទូតបារាំងហ្នឹងអនុញ្ញាតឲ្យខ្ញុំចូលទៅអង្គុយក្នុងកៅអីនៅខាងក្នុងតែម្ដងខ្ញុំបានចាំគាត់ចង់បានជជែកគ្នាជាមួយតំណាងយើងនឹងខ្ញុំផ្ទាល់ហ្នឹងបានចូលទៅជជែកគ្នាជាមួយគាត់ហើយគាត់អនុគ្រោះឲ្យយើងជួបពួកគាត់ណាប៉ុន្តែពេលនេះប្រហែលជាផ្លាស់ប្ដូរអីចឹងទៅណាអញ្ចឹងគេអត់ទទួលញាត់ជាងទេអោអញ្ចឹងហើយអញ្ចឹងគេធ្វើទៅតាមលំដាប់ប៉ាល់មកអាប្រាំងអាមេរិកកាំងដែរអញ្ចឹងអរគុណគេទៅOn behalf of Khmer Cambodia Krom Federation, so we are being here. We would like to express our thanks so much for the friend ambassadors and friend embassies that attention and help our Khmer Krom issues in the south of Vietnam. As you know, Khmer Krom peoples, the indigenous peoples in the south of Vietnam, was settled 1,000 years before the arrivals of Vietnamese people. So we express our concerns about human rights violations on Khmer Krom people. 13 Khmer Krom people, includes 5 Hmong, was defrocked by the Vietnamese authorities in the south of Vietnam. So as a member of Human Rights Council, Vietnam had to respect Khmer Krom indigenous people. Now, I would like to thank again to the ambassadors and embassies, the French embassies, pay attention on our letters concern today. Thanks so much.ណាស់ហ្នឹងហើយនៅចុងអាហ្នឹងយើងនៅចុងក្រោយមកអស់ហើយបងប្អូនដូចថាបើថាយើងក៏ថ្លែងអំណរគុណដល់រដ្ឋាភិបាលបារាំងក្រោយពីយើងអរគុណរដ្ឋាភិបាលហើយយើងឡើងបាសយើងឡើងបាសយើងធ្វើដំណើរទៅកាន់មុខរដ្ឋសភាយើងធ្វើចាប់ឡើងមកពីកន្លះដូចនេះមុននឹងទៅយើងសូមស្រែកបន្លឺសំឡេងនៅខាងតិចដើម្បីយើងអរគុណអរគុណប្រទេសបារាំងបាសទោះបីយ៉ាងម៉េចក៏ដោយយើងត្រូវទៅទីនេះដើម្បីយើងអរគុណហើយលើកទឹកចិត្តអរបារាំងធ្វើយ៉ាងម៉េចដើម្បីដាក់គំនាបឲ្យរដ្ឋាភិបាលអាញាធរយួនដោះលែងបងប្អូនយើងនៅខាងកម្ពុជាក្រមឯណោះ finally we would like to say thank you again for your support in the cause of human rights in Vietnam. As you know, history of Cambodia Krom back in Vietnam, I would not describe anyway. As you know, Vietnamese authority recentlyapprehended our Khmer Krom Buddhist monk five Buddhist monk who were deported by Vietnamese authority back in South Vietnam, and also plus that the 8 members of Khmer Krom community in South Vietnam who were human rights advocates and religious freedom activistsWho recently were arrested also by Vietnamese authority. On behalf of the Cambodia Krom Federation of Asia Pacific, we would like again to say thank you, French government, for your support in the course of human rights improvement in South Vietnam. Thank you. Thank you, French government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 .Thank you, French government. Thank you, French government. Thank you. សូមអរគុណហើយយើងរំសាយដល់តុបាសយើងបាទអរគុណហើយយើងធ្វើដំណើរទៅរដ្ឋសភារបស់យើងអរគុណច្រើនបាទអញ្ជើញ